សួស្តីបងប្អូនណាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៅបុណ្យពិធីបុណ្យភ្ជុំបិណ្ឌយើងបងប្អូនណាបិណ្ឌទី1ថ្ងៃដំបូងបងប្អូនណានៅក្នុងទៅវត្តវត្តឫស្សីជ្រោយនៅក្នុងឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលបងប្អូនណានៅជិតផ្ទះខ្ញុំនេះផ្ទះខ្ញុំនៅខាងស្រុកគៀនស្វាយបងប្អូនណាប៉ុន្តែនឹងវត្តហ្នឹងវត្តដូនតាគាត់ទៅអញ្ចឹងខ្ញុំទៅបានចូលរួមបានវត្តនឹងដំបងដែរទៅជាមួយអ្នកម្ដាយនិងកូនកូនខ្ញុំបងប្អូនណាអញ្ចឹងចុះទៅមើលទស្សនវិជ្ជាវត្តទាំងអស់គ្នាមនុស្សអ៊ូអរយ៉ាងណាទៅបងប្អូនណាទៅគូវីដេអូខ្ញុំឃើញដល់អឺyo tam pe yo